ក្រុមរថយន្តប្រណាំងនឹងម៉ូតូមកពី18ប្រទេសចូលរួមពិធីបើកព្រឹត្តិការណ៍ Asia Cross Country Rally ឆ្នាំ2019លើចម្ងាយផ្លូវជាង 2,200 គីឡូម៉ែត្រដំណើរចេញពីទីក្រុងប៉ាតាយាប្រទេសថៃនិងបញ្ចប់នៅទីក្រុងណៃពីដូប្រទេសមីយ៉ាន់ម៉ាតាមការបញ្ជាក់ពីគណៈកម្មការរៀបចំការប្រកួតបានឲ្យដឹងថាព្រឹត្តិការណ៍កម្រិតអាស៊ីខាងលើឆ្នាំនេះមានការកើនឡើងទាំងរថយន្តនិងម៉ូតូបើធៀបនឹងឆ្នាំ2018កន្លងទៅរីឯការប្រណាំងវិញក៏ត្រូវបានផ្លាស់ប្ដូរដែរគឺចេញដំណើរពីទីក្រុងប៉ាតាយាទៅបញ្ចប់នៅទីក្រុងណៃពីដូប្រទេសមីយ៉ាន់ម៉ាដោយឡែកកម្ពុជាបានបញ្ជូនរថយន្ត5គ្រឿងទៅចូលរួមរថយន្តប្រណាំង2គ្រឿងរថយន្តសវិស3គ្រឿងរថយន្តទី1ពាក់ស្លាកលេខ107បើកបរដោយកីឡាករហូសុទ្ធគុណនិងជំនួយការអ្នកបើកបរ2រូបគឺកីឡាករនីសេងសុជាតានិងកីឡាករពើតៃឡេងចំណែកឯរថយន្តទី2ពាក់ស្លាកលេខ115បើកបរដោយកីឡាករសំសុខកុសលនិងជំនួយការកីឡាករវង្សកំហួនសូមបញ្ជាក់ថាថ្ងៃស្អែកអត្តពលិកទាំងអស់នឹងត្រូវចេញដំណើរប្រណាំងលើចម្ងាយផ្លូវជាង400គីឡូម៉ែត្រឆ្ពោះទៅខេត្តស្រះកែវ